ជំរាបសួរបងប្អូនបាទមកទៀតទៅហើយបាទជួបខ្ញុំបាទជាមួយវីដេអូថ្មីទៀតហើយបាទការងារចូលទាំងព្រលឹមតែម្ដងបាទនេះគឺបាន4គ្រឿងបាទហើយគឺខូចអេក្រង់ទាំងអស់បងប្អូនបាទនេះគឺ oppo f11 បាទបែកអេក្រង់តិចតែម្ដងបាទហើយនេះគឺ oppo a15ក៏បែកអេក្រង់ដែរមួយហ្នឹងហើយនេះគឺ oppo f11 pro oppo f11 pro នឹងគឺឧបកញ្ចក់ទេឧបកញ្ចក់ថាច់បាទនេះគឺវាបែកចឹងបងប្អូនគឺយើងឧបកញ្ចក់វាឲ្យស្អាតដូចដើមវិញហើយនេះគឺRealme 5i បាទដូចអេក្រង់ដែរបាទឥឡូវនេះគឺយើងធ្វើអានេះមុនគេដោយសារម្ចាស់គេបញ្ញាប់អញ្ចឹងឧបកញ្ចក់ oppo f11 pro មុនគេអូខេឥឡូវតាមដានទស្សនាការឧបកញ្ចក់ oppo f11 pro ទាំងអស់គ្នាបាទ